ហើយក៏សូមនមស្ការចំពោះព្រះមហាធម្មាលង្ការមុនីចន្ទសុជនដែលត្រូវជាព្រះគ្រូចាអតិការនៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហើយក៏សូមនមស្ការចំពោះពុទ្ធេរានុធេរៈកណាកុនចាស់នៃអង្គសាមណេរគ្រប់ៗព្រះអង្គជាទីរាប់អានហើយក៏សូមចម្រើនពរញោមញាតិពុទ្ធបរិស័ទដែលកំពុងស្ដាប់កំពុងតែ ໃຜເພິຍຍໍໃນງ່າຍກະທາງ່າຍນີ້ຂ້ອຍມີໂອກາດນານັ້ນມີໂອກາດມາຖ້າຖ້າຍສໍາແດງໃນພະທໍເທດສະນາຈາຍຈູນຕໍ່ດອລຍົມຍຽດປຸດຕະບໍລິສັດນີ້ເປລເວນທີ 7 ແລະថ្ងៃចូលញោមញាតធ្វើខ្លួនឯងនឹងអាចមានប្រយោជន៍ទាំងអស់គ្នាព្រោះគឺថាសិលនេះបានដល់នៅសេចក្តីសុខសេចក្តីចម្រើនព្រោះថាការសមាទាននៅនិច្ចសិលហ្នឹងព្រោះគឺសិល 5 មាននៅបាណាតិបាតាគឺមិនសម្លាប់សត្វអាតនីទានាមិនលួចនៅត្រប់អ្នកដតី កាមេសមិឆាចារាមិនប្រព្រឹត្តវាចានៅប្រពន្ធកូនអ្នកដតីមាននៅអវុសមូសាវាទាគឺមិនប្រព្រឹត្តវាចានៅពលគឺពាក្យកុហកព្រោះនឹងសូរាមេរយៈមជ្ឈបមាតឋានៈគឺមិនសេពនៅសូរាគឺគ្រឿងស្រវឹងទាំងឡាយព្រោះគឺនឹងមេរ័យបើញោមប្រព្រឹត្តបាននៅសីលទាំង 5 នេះគឺបានដល់នៅសេចក្តីសុខទាំងខ្លួនឯងនិងអ្នកដតីព្រោះហេតុអ្វីបានថ្មយើងអញ្ចឹងញោមព្រោះគឺយើងនឹងមិនទៅប៉ះពាល់នាំដល់អ្នកដតីនឹងគេក្តៅក្រហាយគេសើមកនឹងយើងទេព្រោះថាយើងនឹងបានរក្សាខ្លួនឯងនឹងដោយប្រពៃព្រោះយើងរក្សាខ្លួនឯងដោយប្រពៃហើយតើអ្នកណាទៅមកឈឺក្បាលនឹងយើងញោមព្រោះហ្នឹងហើយ ហើយដូចកន្លែងដែលព្រះសង្ឃបានសម្ដែងកទុយចុងក្រោយហ្នឹងសីលេនសកតឹងយន្តិសីលេនភោគសម្បទាសីលេននិពតឹងយន្តិតាស្មាសីឡាំងវិសោធិយេព្រោះបានដល់នៅសេចក្តីប្រាថ្នាសត្វទាំងឡាយទាំងពួងបានឋានសួគ៌ក៏ព្រោះតែសិលសត្វទាំងឡាយបាននៅភោគៈក៏ព្រោះតែសិល សត្វទាំងឡាយបានរួចចាក់អផុតទុកទៅកាន់ព្រះនិព្វានក៏ព្រោះតែសិលចូលអ្នកទាំងឡាយប្រព្រឹត្តសិលនេះឲ្យល្អទៅចោះព្រោះដូចរឿងមានឈ្មោះសំពើមួយសំពើហ្នឹងញោមព្រោះដែលធ្វើស៊ីរោស៊ីទៅស្រុកឆ្ងាយហ្នឹងចៃដនគ្រាមួយហ្នឹងជួបជាមួយនឹងខ្ជុះញោមព្រោះដល់ពេលគ្រាអាកាសហ្នឹងក៏នាំគ្នាហ្នឹងភ័យព្រោះថា มันดังធ្វើយ៉ាងម៉េចចេញទេព្រោះថាមានភ្ជុះភ្លៀងធំខាងមុខហ្នឹងកំពុងតែរងចាំខ្ញុំក៏ទឹះនឹកឃើញគុណប្រពុតពធរព្រះសង្ឃក៏មិនដឹងធ្វើម៉េចទេព្រោះថាសេចក្តីស្លាប់ហ្នឹងគឺជិតមកដល់ហើយព្រោះនៅតែបន្តិចទៀតនឹងទេអញ្ចឹងហើយក៏មានបរិសម្រាប់ហ្នឹងក៏នឹកឃើញថាមានតែសិលទានភាវនានឹងទេដែលអាចជួយដល់ ពួកយើងនឹងទាំងអស់គ្នាបានទៅនាំគ្នានឹងរោថាអោបើមិនមានព្រះសង្ឃទេក៏មាននៅឧបាសកឧបាសិកាដែលកាន់នៅសិល 8 នឹងដែរក៏នាំគ្នានឹងសមាទាននិច្ចសិលព្រោះហើយគ្រាអាកាសនោះក៏បានអ្នកទាំងឡាយនឹងក៏បានសមាទាននិច្ចសិលនឹងរួចចាក់ផុតទុកអស់ហើយព្រោះហើយគ្រាអាកាសនឹងគឺ ព្យុះភ្លៀងនឹងបានវាយនៅសំពើរបស់ឈ្មួញទាំងអស់នឹងធ្វើឲ្យលិចស្លាប់ទាំងអស់គ្នាទៅញោមដឹងមិនទេញោមនៅពេលស្លាប់ចឹងទៅញោមអើយដឹងមិនទេហ្នឹងហើយស្លាប់អស់ហើយក៏ប៉ុន្តែដោយអំណាចនៃការសមាទាននៅនិច្ចសិលហ្នឹងទើបធ្វើឲ្យឈ្មួញ ដែលទៅរស់ស៊ីនៅស្រុកឆ្ងាយហើយលេខសំពើនៅកណ្ដាលសម្បត្តិហ្នឹងបានរួចចាក់ផុតទុកទៅកាន់សួរឋានសួរគ្រប់គ្រប់គ្នាព្រោះ
chẳng nhôm giết có từ xa sơn nó ở bàn lo tới nhôm của tha sơn nó ai chùa dương nó bàn tràn bò bởi dương miên sơn nó non khuôn tế anh đã tây nó có sao mong để xa tại dương này prus dương nó từ propert chấm muối nó đã tây nó cứ coach con ai thua anh đã tây nó sao mong chấm muối nó dương bò bởi dương chạy đoàn tư ngày nó còn mang dây của họ tề tay ngày nào nuôi muối rương nướng việt thông á nhộm bò sắp tới dân dây của họ tới của họ đôi cái tha đầm rây sắp vô chẳng ê bàn một bàn chú á nhộm bò còn ngày nào muối rương nướng cùng tại bài liệt ở đài thì thưa ở nhà đặt tên nướng sao mong chúng muốn đừng rương đại dân của họ nừng bò chẳng hái cả xôm nhộm nhiệt tăng chất đầm bay sama tiền nên chợ sơn nướng cứ ban chụp chuồn bỏ tụi bây chia mình ban là tha rồi ngày nâng men tại ngày đại mùi ngày đại ban sma tiền lên đây chợ sơn nâng xôm nhôm diện nâng tăng chặt đầm bay ở chia tha ở xa bỏ đi sọt không mùi ngày nâng có việt o bỏ đi sọt này xôm ạ nô mô tình yêu tình chọc tê nhôm bỏ thầm mô ban đo xích đầy lo rạ cả tê bàn rùa chạ phật tục và miền kia tháng mình tê tiết nhôm và đôi miền kia tha rồi bỏ phe sama sầm phun nâng trong bàn sầm đai nơi mình cô lột sâu mùi nâng nhôm và thầm mô rạ cả tê thầm mà cha rắc thầm mô so chờ nào so khăm má bị hà tê ê xá đi sang sao thầm mê so chờ nế nên tôi kể tên kê chật tệ thơm mẹ cha rầy thoa rồi mê để xa nơi nè bà bật thoa đòi bật thoa đai bộ cô ban sân xong lo hái rồi mê nôm bọn nơi sẽ đầy sọc nè ní chia an đi xong nông thoa đai bộ cô ban sân xong lo hái bộ cô nè bà bật thoa nú rồi mê mình tự cán tôi kể tệ rồi mê mình tự cán ạ bài dù múc chẳng buồn bỏ xôm ạ nô mô tình yêu.